អ្នកទាំងពីរបានស្លាប់ទៅហើយឥឡូវខ្ញុំនឹងបដិសខានឲ្យករណាទៅចាប់កំណត់នៅក្នុងផ្ទៃរបស់ខេម៉ាចំណែកឯនាងករណីវិញទៅកើតនៅក្នុងផ្ទៃរបស់កុសមាដែលជាអមោសេដ្ឋីទាំងអស់ណៃអូណាអូនឯងត្រូវទៅសើសុខភាពបានល្អផងឬទេកុំដើរលេងធ្វើការធ្ងន់ធ្ងរពេកប្រយ័ត្នផងមិនអីទេលោកបងអូនមានធ្វើការណាឲ្យតែអ្នកបម្រើធ្វើហ្នឹងអូននៅតែស្ងៀមស្ងៀមទេបងបាច់ភ័យទេណាអូបងចេះតែបារម្ភទៅបងអូនមានកូហ្នឹងហ្នឹងលោវាមិនអីមិនទៅនាំឲ្យពិបាកចាកំត្រួយអីបងមិនអីទេតផានតផិនតភេទម្នាក់ម្នាក់សត្វចក្រមកលៀនកហបណៈឥឡូវដល់ខែហើយដូចមិនតាន់ឃើញយកលុយមកសងហើយតែយ៉ាងនេះយើងនឹងទៅរៀបអុសយកគោក្របីជាមិនខានទេចាំមើលទៅអីលោកម្ចាស់លោកម្ចាស់មានដំណឹងល្អមានដំណឹងល្អគួរអីគេណាស់លោកម្ចាស់គឺអ្នកស្រីឆ្លងទន្លេហើយបានកូនប្រុសលោកម្ចាស់អូបាកូនប្រុសអឺសំបំណងយើងហើយបើអញ្ចឹងយើងមានអ្នកស្នងតកូលហើយមើលទៅប៉ិតមែនហើយលោកម្ចាស់តោះលោកម្ចាស់ទៅមើលអីតោះអើកណឹងណឹងកណឹងណឹងឆ្លាតឆ្លាតសបសាតសបសាតកូនពូបិទជាស្អាតមែនវើយកូនយើងហើយអូនណាកូនវាមិនយំទេអីអត់អីទេបងកូនវាស្លូតណាស់វាអត់ចេះយំទេអីថ្ងៃនេះយាយយាមចាំស្អែកចំណែកយាយអួយនោះមិនដឹងកោសួរទៅដូចមិនមាត់ចាំជីពិបាកមែនបូយខ្ចីស្រួលសងវិញពិបាកពុកអាពុកកូនមានការតិចមើលអូហើយចុះឯងមានការអីអូយពុកអាកូនធំហើយកូនគិតថាបបួលមិត្តភក្តិទៅរករៀនតម្រេះវិជ្ជាណាពុកអូតម្រេះវិជ្ជាអឺកូនប្រុសក៏ត្រូវតែចេះតម្រេះវិជ្ជាខ្លះហើយបើមិនចេះវាមិនកើតទេកូនទៅក៏ទៅចុះចាំពុករៀបចំលំដាប់លំដាស្បៀងអាហារអីទុកជូនឲ្យកូនទៅទៅណាបាទពុក
អញ្ចឹងកូនលាសិនហើយណាកូនទៅបបួលមិត្តភក្តិកូនច្រើនទៀតអូតោក៏តោចុះណែភីលៀងអាចិត្តដល់ហើយនៅវិញដើរយូរទៅដូចជាហត់ណែឆ្ងាយទៅឆ្ងាយទៅកើតដល់ណាអេដល់រានតិចទៀតដល់ហើយលោកផោមិនឆ្ងាយប្រមាណទេអេតិចយើងច្រឡំផ្លូវហ្នឹងវៃភ្លៀងមិនច្រឡំទេណាផោអើយតាមផ្លូវហ្នឹងហើយខ្ញុំធ្លាប់ដើរមុនមកតែផ្លូវហ្នឹងហើយពួកយើងនៅក្រោយក្រោយហត់ដែរអត់អើយបើថាហត់សម្រាកកន្លែងណាសិនណាកុំប្រឹងដើរទៅវត់ដួលអាចាប់តតិចតិចតាវាមិនហត់ប្រមាណទេមែនហើយយើងដើរក្រោយគេផងហត់មិនហត់អីប្រមាណមកមិនទៅទុំណាហ្នឹងមិនក្តៅណាមិនក្តៅបានវាហត់នេះពួកចៅចៅឯងមករៀនយូរឆ្នាំហើយណាតើណាចេះអីខ្លះទៅហើយនោះអាយលោកតាខ្ញុំមិនចេះរៀនមិនចេះសោះទេខ្ញុំក៏អញ្ចឹងដែររៀនអត់ចេះមិនដឹងយ៉ាងម៉េចទេខ្ញុំក៏អត់ចេះដែរខ្ញុំចេះអស់ហើយលោកតាអ្វីដែលលោកតាបង្រៀននោះខ្ញុំចេះចាំទាំងអស់អោះហើយចុះពីលៀងវកចេះដែរឬទេហ្នឹងមកលោកតាខ្ញុំចេះចាំអស់ដែរហ្នឹងអូហើយចឹងគ្នាទាំងអស់គ្នាប្រមាណ101នាក់ហ្នឹងអត់មានណាចេះទេចង់ចេះតែពីរនាក់ហ្នឹងពីបួយអមិចបានមិនខំរៀននោះចេះគេមើលចៅសពប្រសិទ្ធហឹងចៅពីលៀងគឺចេះទាំងអស់មានផ្លេចទេឲ្យជួបពួកចៅចៅមិនបានមិនចេះវាមិនដឹងថាយ៉ាងម៉េចទេលោកតើខំរៀនដែរតែរៀនវាមិនចេះអូហើយចុះឥឡូវហ្នឹងនៅរៀនបន្តទៀតឬក៏យ៉ាងម៉េចបើរៀនទៀតក៏រៀនចុះតើនៅតែបង្រៀនហ្នឹងតើមិនដែលធុញទ្រាន់ទេរឿងចំណេះចៅមកចង់ចេះតើបង្រៀនទាំងអស់ហ្នឹងលោកតើពួកយើងគិតថាសុំលាលោកតាទៅនគររបស់ពួកខ្ញុំវិញហើយពួកអីឃើញថាយូរឆ្នាំទៅហើយនឹកស្រុកនឹកទេអីដែរតាលោកតាហ្នឹងហើយខ្ញុំក៏ចង់ដែរចង់ទៅដែរហ្នឹងណាយកលោសពសិទ្ធហើយនឹងពលៀងទៅគេដែរឬក៏យ៉ាងម៉េចហ្នឹងលោកតាចៅ
នាំរយៈទៀតពីអ្នកភ្លៀងលោកតាអើចៅនោះក៏នៅទៅចុះតាមថាអីទេបើចឹងពួកចៅចៅដែលថាត្រឡប់ទៅវិញហ្នឹងសុំលោកតាទៅថ្ងៃហ្នឹងហ្នឹងតាអើទៅចុះចៅឲ្យបានសេចក្តីសុខសេរីសម្រាប់ណាទៅចុះ